សូមគោរពទស្សនិកជនទាំងអស់ជាទីគោរពប្រាប់អានដើម្បីចូលរួមអបអរសាទរពិធីបុណ្យចេញព្រះវស្សាដែលជាបុណ្យមួយដ៏មានសារៈសំខាន់នៅក្នុងព្រះពុទ្ធសាសនានិងជាទំនៀមទម្លាប់ដ៏ផូរផង់របស់ខ្មែរយើងនៅថ្ងៃនេះវិទ្យុផ្កាយឈូកសូមលើកយកនូវកិច្ចសន្ទនាមួយក្រោមប្រធានបទតើយើងអាចរៀនសូត្របានអ្វីខ្លះពីពិធីបុណ្យចេញព្រះវស្សាសម្រាប់ជីវិតវគ្គ1រវាងលោកធម្មបណ្ឌិតហេងមូនីចិន្តាប្រធានអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍនៅខេត្តបាត់ដំបងនិងលោកអៀងសុធារាប្រធានមូលនិធិអៀងដូច្នេះសូមអញ្ជើញប្រិមិត្តទស្សនានិងឆ្វេងយល់ទាំងអស់គ្នាដូចតទៅខ្ញុំបាទឈ្មោះអៀងសុធារាហើយខ្ញុំជាប៉ែតផងហើយក៏ខ្ញុំជាអ្នករោស៊ីម្នាក់អញ្ចឹងថ្ងៃនេះខ្ញុំសូមជម្រាបសួរលោកធម្មបណ្ឌិតហើយអរគុណច្រើនណាស់ដែលលោកឆ្លៀតពេលមកតាំងពីខេត្តបាត់ដំបងមកដល់ភ្នំពេញហ្នឹងហើយបាទអញ្ចឹងខ្ញុំគិតថាមិនសូវបានយល់ដឹងច្រើនពីពាក់ព័ន្ធនឹងពុទ្ធសាសនាជាពិសេសនៅក្នុងកិច្ចឬក៏ពិធីក្នុងពុទ្ធសាសនាមួយចំនួនធំហើយឥឡូវនេះគឺតាមដែលខ្ញុំចាំបានថាព្រះសង្ឃកំពុងតែចាំព្រះវស្សាអញ្ចឹងហើយបន្តិចទៀតនេះក្នុងថ្ងៃ15កើតខែអាសត់គាត់ថាដល់ថ្ងៃចេញព្រះវស្សាថាតើហេតុអីបានមានរឿងចាំព្រះវស្សាចេញព្រះវស្សាអីចឹងរឿងនឹងមានប្រវត្តិអីបែបណាខ្លះទៅលោកធម្មដិតបាទសូមអរគុណចំពោះលោកដែលជាពាណិជ្ជករផងជាវិជ្ជាបណ្ឌិតផងមានការចាប់អារម្មណ៍នៅក្នុងពុទ្ធសាសនាហើយជាពិសេសចង់ដឹងថាតើពុទ្ធសាសនានឹងវាចំទៅមានប្រយោជន៍អ្វីខ្លះសម្រាប់ជីវិតរបស់មនុស្សគ្រប់រូបភាពដល់ថ្ងៃ15កើតខែអាសត់ហ្នឹងក្នុងពុទ្ធសាសនាហើយជាពាក្យដែលយើងតែងនិយាយថាជាថ្ងៃដែលចេញប្រសាតពិតបងនិយាយឲ្យចំថាជាថ្ងៃដែលព្រះសង្ឃលោកចាំព្រះវស្សាគ្រប់3ខែហើយបរិបជាថ្ងៃមែនទែនទៅតាមចន្ទគតិយើងវាមានតែ89ថ្ងៃទេតែបរិបឈ្មោះខែមានដល់4បើគិតជាចំនួនខែមាន3ខែបើឲ្យចំតែម្ដងថ្ងៃវាមានតែ89ថ្ងៃហើយការដែលលោកចូលព្រះវស្សាជាចាំព្រះវស្សាជាទូទៅគឺក្នុងមួយឆ្នាំព្រះលោកកំណត់ឲ្យមានពេល3ខែដើម្បីចាំព្រះវស្សាហើយជាគោលការណ៍គឺដើម្បីដុសខាត់សម្អាតសិលសមាធិបញ្ញារបស់ខ្លួនឲ្យវាល្អជាងមុនសិលសមាធិបញ្ញាបាទសិលគឺការប្រព្រឹត្តតើតើសិលរបស់ភិក្ខុផងដែរក្នុងគម្ពីរក្នុងវិន័យលោកថាមាន227ខក្នុងបាលីលោកប្រាពាក្យសិក្ខាបទហ្នឹងតើលោកបានបំពេញគ្រប់ឬទេសមាធិគឺការដែលលោកព្យាយាមរងាប់ចិត្តលោភៈទោសៈរបស់លោកនឹងឲ្យវាស្រកស្រុតចុះឬអារម្មណ៍រវើរវាយជាដើមនឹងឲ្យវាមូលត្រឡប់មកវិញនឹងគេហៅសមាធិហើយចំណែកបញ្ញាគឺការបានព្យាយាមដើម្បីឲ្យឃើញសភាពពិតរបស់ធម្មជាតិនៅក្នុងនោះលោកតែនិយាយថាឲ្យឃើញថាវត្ថុទាំងអស់សុទ្ធតែជារបស់មិនទៀងហើយវាមានការបាក់បែកហៅសេចក្តីទុក្ខហើយនឹងរបស់ទាំងអស់នោះវាគ្មានអ្វីមួយជាបើថាជាខ្លួនរបស់វាយើងហៅថាអនត្តាហើយទាំងបីនេះលោកឲ្យឃើញតែច្បាស់ព្រោះមនុស្សយើងមកពីចាប់ចម្ពាក់ថាអញខ្លួនអញ
ទើបបានកកើតលោកភក្តសាណាក្នុងរយៈពេល3ខែលោកឲ្យយើងព្យាយាមសំឡឹងមើលអាការប្រព្រឹត្តរបស់ព្រះសង្ឃការធ្វើសមាធិរបស់ខ្លួនលោកហើយនឹងការរស់នៅដោយប្រើបញ្ញាច្បាស់លាស់ហ្នឹងនៅក្នុងរយៈពេល3ខែក្នុងរយៈពេល3ខែនេះមានកិច្ចដែលត្រូវធ្វើជាធម្មតារៀងរាល់កន្លះខែម្ដងគឺនៅក្នុងថ្ងៃពេញបោនិងថ្ងៃខែដាច់លោកត្រូវជួបជុំគ្នាដើម្បីធ្វើឧបោសថកម្មឧបោសថកម្មគឺការមកស្ដាប់បាទឯមកឧបោសថកម្មបាទឧបោសថកម្មគឺរៀងរាល់ថ្ងៃខែដាច់ហើយនៅថ្ងៃពេញបោគឺប្រសង់ទៅអស់នៅក្នុងវត្តមួយហ្នឹងត្រូវចូលខែ2ដងត្រូវមកចូលនៅក្នុងអញ្ចឹងថ្ងៃកោថ្ងៃដែលលោកកោហ្នឹងគឺខែដាច់នឹងពេញបោហ្នឹងលោកត្រូវមកចូលក្នុងរោងអបោហ្វាត់យើងហៅព្រះវិហារហ្នឹងហើយមានមួយអង្គឡើងទៅដើម្បីសោតសិក្ខាបទឬសោតមេត្តបើនិយាយទៅយើងនិយាយថាមេត្រាទាំង227មេត្រានៃធម្មនុញ្ញរបស់ព្រះសង្ឃហ្នឹងច្បាប់របស់ព្រះសង្ឃមានបើ227មេត្រា227មេត្រាមេត្រាសម្រាប់ពួកភិក្ខុហើយដូចធម្មនុញ្ញរបស់ព្រះសង្ឃដូចធម្មនុញ្ញរបស់ព្រះសង្ឃអញ្ចឹងមានន័យថាច្បាប់គ្រប់គ្រងសង្ឃច្បាប់គ្រប់គ្រងភិក្ខុរៀងខ្លួនបាទ227លោកសូត្រទៅមានន័យថាព្រះសង្ឃទាំងអស់ហ្នឹងលោកត្រូវតែទៅតែគោរពត្រូវតែធ្វើឲ្យបានស្ទើរធ្វើបានបាទតែតាមមេត្រាគ្រប់តាមមេត្រាប៉ុន្តែវាមិនមែនបានវាមានមេត្រាខ្លះវាយូរវាយាអីយ៉ាងណែទៅណាប៉ុន្តែគាត់ថាជាទូទៅគឺទៅស្ដាប់227មេត្រាហើយឆ្លោះបញ្ចាំងមកខ្លួនឯងថាខ្លួនឯងមេត្រាណាខ្លះត្រូវមេត្រាណាខ្លះខុសដើម្បីកែតម្រង់ខ្លួនឲ្យត្រូវប៉ុន្តែនៅពេលចុងបញ្ចប់នៃរដូវចាំព្រះវិសា3ខែហ្នឹងមួយខែពីរដង3ខែវាត្រូវ6លើក6បាទ6ដង6លើកបាទតែដងទី6នេះលោកមិនហៅឧបោសថកម្មទេដងទី6គឺថ្ងៃ15កើតដែលយើងតែងចំណាំថ្ងៃចប់រដូវ3ខែហ្នឹងហើយងងាយពាក្យចាំថាដឹកចេញភាសាហ្នឹងលោកហៅថាបវារណាកម្មអញ្ចឹងដូចថាអានឹងវាជាដំណអាចុងក្រោយបាទចុងក្រោយបាទអញ្ចឹងមួយឆ្នាំម្ដងអានេះចុងក្រោយចុងក្រោយបាទអញ្ចឹងជប់ហៅដូចមុនអត់ហៅអបោសថកម្មទេហៅថាបវារណាកម្មបវារណាកម្មបវារណាកម្មបើនិយាយតាមពាក្យបាលីពិបាកយល់បន្តិចលោកថាញ៉ាំងសង់ឲ្យរីករាយក៏ប៉ុន្តែបើនិយាយជាពាក្យសម្រាយថាដាក់ខ្លួនដាក់កាយឲ្យអង្គដតីទីទៀនអឺហេតុអីបានជាព្រះលោកបញ្ញត្តិអញ្ចឹងពីព្រោះថានៅជាមួយគ្នា3ខែមនុស្សយើងមិនមែនស្រួលគ្នាទេតែពីរអ្នកក៏រៀងមិនធ្វើសុបាយចិត្តនឹងគ្នាត្រឹម5អង្គ50អង្គ100អង្គវត្តខ្លះ100វត្តខ្លះមានដល់200 300មិនធ្វើតែប៉ុណ្្នឹងទេអង្គហ្នឹងមានអង្គដែលអង្គធំអង្គតូចអង្គតូចហើយមានអង្គដែលមានហើយដែលបុះយូរបុះយូរបាទចាំមានឋានៈមានឋានៈផ្សេងៗហើយមានចុះណេនអីទូទូអត់ណេនអត់រត់ទេបាទអត់រត់ទេគេអត់ទៅពីខោអូទៅបាទទៅពីខោគឺនៅរស់នៅជាមួយគ្នាហ្នឹងជាធម្មតាខ្មែរយើងគេថាចានក្នុងរាវរែងអីនឹងមានរង្គោះរង្កើវេលន់សូដូច្នេះក្នុងរយៈពេល3ខែដែលនៅជាមួយគ្នាហ្នឹងប្រិយលោកលោកឃើញថាវាមានការដែលអាចនឹងមានការថ្នាក់ណាក់ទៀតនេះដូច្នេះចុងខែទី3លើកទី6នៃការចូលទៅក្នុងប្រវត្តិស្ដាប់មួយគ្នាហ្នឹងលោកមិនបានឲ្យស្ដាប់វិន័យសិក្ខាបទ227ហ្នឹងទៀតទេលោកឲ្យធ្វើបវរណកម្មបញ្ជាឲ្យងាយស្ដាប់គឺឲ្យតិទៀនគ្នាតិទៀនបាទទុំសួរកន្លែងហ្នឹងទេឲ្យតិទៀនហ្នឹង
វាមានន័យថាយើងបើកឲ្យគេនិយាយអំពីកំហុសរបស់យើងប៉ុន្តែមានអាស្វ័យតិចទៀតហ្នឹងណានៅក្នុងថ្ងៃហ្នឹងអត់មានស្វ័យតិចទៀតទេស្វ័យតិចទៀតគឺមាននៅក្នុង5លើកមកមុននៅក្នុងបាទឬក៏ក្នុងមួយឆ្នាំបើយើងគិតថាមាន12ខែវាមាន24ដងគឺ23ដងគឺជាថ្ងៃស្វ័យតិចទៀតពីព្រោះថ្ងៃស្ដាប់បើវត្តកម្មហ្នឹងស្ដាប់រួចហើយលោកសោថាអានេះគឺដែលចប់មកវាហើយតែមានអង្គណាមានយោបល់អីមានកំហុសអីទេដូច្នេះរៀងរាល់កាលៈខែម្ដងគឺស្វ័យតិចទៀតប៉ុន្តែរៀងមួយឆ្នាំម្ដងថ្ងៃចេញភាសាយើងហ្នឹងគឺជាថ្ងៃអនុញ្ញាតឲ្យគេតិចទៀតចាបោសតិកម្មហ្នឹងអត់ចាំបាច់ទៅចាំព្រះភាសាទេគឺធ្វើរាល់រាល់ថ្ងៃមិនចាំបាច់ចាំព្រះភាសាទេបាទប៉ុន្តែអង្គខ្លះក៏ធូររលុងអង្គខ្លះក៏ចេញទៅមិនបានទៅគេណីទៅវាអាចលួសលៀប៉ុន្តែក្នុង3ខែចាំភាសានៅជុំនេះហើយត្រូវតែចូលនេះបាទជាធម្មតាបោសតិកម្មគឺព្រះលោកកំណត់ថាត្រូវតែធ្វើអញ្ចឹងមក12ដងវាមក24ដង12ខែ24ដងបាទមានខែខ្លះមានដល់ទៅ13ខែខែលើកឯណាអានឹងត្រូវឡើងដល់26ដងបាទអញ្ចឹងឯកលែងដែលថាបើឲ្យគេតិចទៀនខ្លួនណាបាទវាដូចតាមខ្ញុំដឹងកាលជំនាន់សម័យខ្មែរក្រហមហ្នឹងដូចគេធ្វើអញ្ចឹងដែរណាបាទបាទអានឹងវាមានយ៉ាងម៉េចពួកបាទលើអានឹងបានតែយើងវាមិនដឹងថាវាជាភាពចៃដន្យឬក៏វាជាភាពដែលពួកកុម្មុយនីសអស់ហ្នឹងបានសិក្សាពីពុទ្ធសាសនាទេព្រោះនៅក្នុងសម័យខ្មែរក្រហមយើងដឹងហើយថារៀងរាល់ពេលល្ងាចយើងតែងតែនាំគ្នាទៅជប់ការងារហើយបាយទឹករួចហើយមេកងមេកងគេឲ្យយើងទៅបាទឲ្យទៅប្រជុំទៅប្រជុំប្រជុំហ្នឹងគេដាក់ប្រជុំតិចទៀនស្វ័យតិចទៀនបាទតិចទៀនស្វ័យតិចទៀនហើយដែលខ្ញុំចាំច្បាស់គឺថាខ្លួនខ្ញុំផុកប្រឡាក់ខ្នងមើលមិនឃើញទេសូមឲ្យសមាមិត្តទាំងអស់បាទពុកមិត្តពុកម៉ែពុកអីទាំងអស់ហ្នឹងជួយតិចទៀនខ្ញុំផងអំពេចនៅក្នុងថ្ងៃនេះថ្ងៃឧបរណកម្មហ្នឹងគឺប្រសងជាពិសេសប្រសងដែលចាស់ជាងគេចាស់ក្នុងន័យថាបុះយូរជាងគេត្រូវចាប់ផ្ដើមនិយាយមុនគេបើក្នុងភាសាព្រះលោកប្រធមនាលអាវុសោមានអាបាទបើនិយាយជាភាសាហ្នឹងថាណៃលោកប្អូនទាំងឡាយអាវាតែលោកប្អូនទាំងឡាយក្នុងភាសារបស់លោកតែម្ដងលោកប្រើពាក្យថាបបិទ្ធប្រសងដល់ចម្រើនសូមផ្សងស្ដាប់ខ្ញុំថ្ងៃនេះជាថ្ងៃបវរណកម្មបើបវរណកម្មតែគួរដល់ផ្សងហើយសូមផ្សងធ្វើបវរណាតែណែអាវុសោមកនិយាយថាណែលោកប្អូនទាំងឡាយរបស់ក្រោមយើងណាខ្ញុំសូមបវរណានឹងផ្សងដោយឃើញក្តីដោយឮក្តីដោយរង្គោះក្តីសូមលោកដ៏មានអាយុអាស្រ័យនៅសេចក្តីអនុគ្រោះហើយពោលដាស់តឿនចំពោះខ្ញុំកាលបើខ្ញុំឃើញថាវាយ៉ាងមែនហើយខ្ញុំនឹងធ្វើតាមក្នុងន័យនេះបើនិយាយឲ្យងាយស្ដាប់បានសេចក្តីថាសូមខ្លួនខ្ញុំកណាពិតមែនតែបុះមុនគេមែនតែខ្ញុំសូមប្រគល់ខ្លួនប្រគល់ប្រាណទៅឲ្យអស់លោកទាំងអស់មើលតតើក្នុងរយៈពេលដែលយើងរស់នៅជាមួយគ្នា3ខែនេះមានឃើញកំហុសខ្ញុំតាណាទេតែខ្លួនខ្ញុំកណាមិនអាចដឹងបានសូមប្រគល់ម្ចាស់គ្រប់ព្រះអង្គពោលនៅទោសនោះហើយទោសហ្នឹងគឺថាបានឃើញខ្ញុំធ្វើដោយផ្ទាល់ក្តីឬបានឮគេប្រាប់ក្តីឬមកអញ្ចឹងទៅសង្ស័យថាខ្ញុំបានធ្វើខុសក្តីដូច្នេះឃើញ
ឬសង្ស័យអាចសូមមេត្តាប្រាប់ម្ដងឥឡូវហើយប្រាប់នឹងប្រាប់3ដងទៀតជំរាបសួរកន្លែងហ្នឹងដែរមិញប្រសងដែលបានបួសយូរជាងគេហ្នឹងលោកចាប់ផ្ដើមហើយកម្មវិធីហ្នឹងគឺចាប់ផ្ដើមតែម្ដងចាប់ផ្ដើមពីលោកដែលដែលមានបានបួសយូរជាងគេហ្នឹងបើកឲ្យគេតិចទៀតលោកតែម្ដងអញ្ចឹងហើយចាប់ផ្ដើមមកគឺតាមលំដាប់លំដោយដែលអាយុនៃការបួសហ្នឹងអញ្ចឹងបាទហើយរឿងនេះមិនមែនយើងទៅតែធ្វើនៅក្នុងនេះឲ្យព្រះលោកបញ្ញត្តិលោកមិនធ្វើទេព្រះពុទ្ធអង្គខ្លួនលោកផ្ទាល់ការដែលលោកមានបជននៅឡាយលោកធ្លាប់ទៅគង់នៅវត្តនាងវិសាខាអង្គការព្រះពុទ្ធនៅមានហ្នឹងបជននៅឡាយបជនហ្នឹងក៏បាទលោកធ្លាប់ធ្វើដែរថ្ងៃចេញវិសាហ្នឹងលោកបានប្រាប់ថ្ងៃហ្នឹងមានព្រះភិក្ខុហ្វាំងប្រហែលជា500អង្គមានព្រះសារីបុត្រអីទាំងអស់ហ្នឹងព្រះលោកប្រាប់ថាថ្ងៃនេះថ្ងៃបវរណាឥឡូវតថាគតហ្នឹងគឺសំដៅដល់ព្រះផ្ទាល់ហ្នឹងប្រហ្វូមហ្វូអ្នកទាំងអស់គ្នាតអ្នកទាំងអស់គ្នាមានឃើញតូចតូចក្តីយ៉ាងណានៃអីដែលចង់មកណែនាំរិះគន់ប្រាប់សាគាត់សូមទាំងអស់គ្នាណែនាំមកចុះដូច្នេះសូមបីតែព្រះលោកជាអ្នកបង្កើតសាសនាលោកជាអ្នកដឹកនាំសាសនាគឺលោកនៅតែបើកព្រះលោកត្រាស់ហើយទៀតលោកត្រាស់ហើយលោកត្រាស់ហើយទៀតនៅតែលោកថាយករឿងហ្នឹងមកធ្វើទៀតទៀតឲ្យដតីជាគម្រោងទីជាគម្រោងព្រះមហាវិមលធម្មលោកទឹកនៅបានប្រាប់ថាព្រះមូលធម្មមហាមូលធម្មពិន40ពិន40បាទនៅសៀមរាបលោកថាមិនមានមេសាសនាណាមួយដែលខ្លួនឯងជាអ្នកបង្កើតសាសនាហើយបង្កើតលោកហ្វង់ខ្លួនឯងហើយដាក់ខ្លួនឯងឲ្យគេស្ដីឲ្យមកនិយាយទៅឲ្យគេស្ដីឲ្យឬឲ្យគេទីទៀនឲ្យគេជួយកែឲ្យគេរកកំហុសមិនមានទេនេះគឺជាអច្ឆរិយភាពមួយឬភាពអស្ចារ្យមួយរបស់ព្រះពុទ្ធអង្គដែលលោកជាអ្នកដឹកនាំតែលោកមិនខ្លាចញញើតដើម្បីនឹងទទួលការរិះគន់ទីទៀនមកទេដូច្នេះនៅក្នុងន័យនេះដូចគ្នាសង្ឃដែលបួសយូរជាងគេនៅក្នុងថ្ងៃនឹងត្រូវតែដាក់ខ្លួនឲ្យគេរិះគន់មុនគេហើយថ្ងៃនឹងប្រមាវិមលធម្មពិនសែនលោកថាហាមយោឋានៈមកចឹងពេលដែលចាប់ដើមបើកចំហឲ្យមានការតិចទៀតនេះគឺថាឈប់មានតួនាទីឋានៈនៅក្នុងសង្ឃហ្នឹងណាអូស្ដេចសង្ឃក្តីនាយករដ្ឋមន្ត្រីសង្ឃក្តីមេគុណអនុគុណអីចារតិការគឺស្មើដែរគ្នាទៅព្រមមែនតែទៅក្នុងពុទ្ធសាសនាប្រើតែពាក្យភិក្ខុមួយម៉ាត់ទេភិក្ខុមួយម៉ាត់បុះយូបណ្ណាក៏ដោយកាន់សិល227សិក្ខាបទដូចគ្នាបុះមួយសិលមិញឬបុះថ្ងៃនេះឲ្យទៅភិក្ខុត្រូវសិក្ខាទាំង227អាចចំណែករឿងឋានៈរឿងអីនេះវាជាខាងផ្នែកអ្នកនយោបាយអ្នកអាណាចក្រគេប្រកេនគេតែងតាំងជាការលើកទឹកចិត្តឲ្យដើម្បីឲ្យងាយស្រួលមើលការខុសត្រូវតែជាសំខាន់គឺបុះឋានៈប៉ុណ្ណាក៏ដោយភិក្ខុដូចគ្នាហើយមានតែថ្ងៃនឹងទេបើយើចំទៅដែលត្រូវដកឋានៈចេញព្រោះបើសិនជានៅក្នុងពេលហ្នឹងព្រោះថាអពសំយើងសម្ដេចដើម្បីនៃប្រកាសមុនគេតែយើងលើពាក្យសម្ដេចហើយយើងចាប់ដើមមិនហ៊ានតិចមិនហ៊ានតិចទៀតហ៊ានតិចទៀតដាក់ឲ្យស្មើគ្នាដាក់ឲ្យស្មើគ្នាថ្ងៃហ្នឹងព្រះមហាលោកថាហាមយោឋានៈបុណ្យស័កមកព្រោះតែកាលណាជាប់ឋានៈជាប់បុណ្យស័កមកហើយវាគ្មានណាហ៊ានមិនថាដល់ប៉ុណ្ណឹងទេសូម្បីតែជាចៅអធិការក្តីយើងគិតឃើញថាកម្រណាហ៊ានតិចទៀតប៉ុន្តែជាគោលការណ៍គឺថ្ងៃនឹងត្រូវស្មើគ្នាហើយអ្នកដែលបួសយូរជាងគេត្រូវឲ្យអ្នកដតីទីទានខ្លួនមុន
បន្តមកអ្នកបួសជាបន្តបន្តទៅរហូតដល់បួសថ្មីជាទីបំផុតបាទកន្លែងហ្នឹងតាមដែលខ្ញុំស្ដាប់មិញហ្នឹងវាដូចល្អតែបើយើងគិតមកការងារក្រុមហ៊ុនវិញចុះបាទតែមានក្រុមហ៊ុនប្រមាណទៅដែលអនុវត្តថាប្រធានក្រុមហ៊ុនហ្នឹងថ្នាក់ដឹកនាំក្រុមហ៊ុនទាំងលើទាំងថ្នាក់កណ្ដាលហ្នឹងអាចប្រជុំជាមួយនឹងបុគ្គលិកគ្រប់ជាន់ថ្នាក់ទាំងអស់ហើយពេលនោះយើងដាក់ថាលែងមានទួនាទីថ្នាក់ឯណាយើងនាំគ្នាបើកចំហតិចទៀនឬក៏កែលម្អកំហុសគ្នាទៅវិញទៅមកដោយអត់មានខឹងអត់មានប្រកាន់អត់មានអីចឹងតែខ្ញុំជឿថាមិនទាន់មានក្រុមហ៊ុនណាធ្វើទេមែនទេលោកដិនបាទតាមពិតរឿងនេះជារឿងមួយល្អមែនទែនប៉ុន្តែវាមានបញ្ហាមួយគឺមនុស្សនៅជាបុត្រជនទាំងប្រសងទាំងអីហ្នឹងពិបាកទទួលនៅពេលដែលគេតិចទៀតសូម្បីតែប្រសងសងខ្លួនឯងចង់ទៅក្រុមហ៊ុនទៀតក្រុមហ៊ុនទៀតមានតែការអប់រំអីតែការយ៉ាងខ្ញុំដឹងថានៅតាមក្រុមហ៊ុនគេមានវិធីមួយគឺគេមានប្រអប់សម្បត្តិបាទហើយអ្នកណាមួយមិនពេញចិត្តទៅក្នុងរឿងអីសរសេរទៅដោយមិនបាច់ដាក់ឈ្មោះទេហើយសប្តាហ៍នេះនៅតាមសាលាឃុំសង្កាត់គេហៅប្រអប់កិន័យភាពហើយបើសិនជាមិនពេញចិត្តទេគេដាក់ក៏ប៉ុន្តែវាសំខាន់ថានៅពេលដែលយកទៅដាក់ហើយវាត្រូវមានអ្នកបើកអ្នកបើកយកទៅមើលហើយអ្នកបើកយកទៅមើលតែបើកយកទៅមើលហើយនឹងបានឆ្លើយតបទៅនឹងអ្វីដែលគេរិះគន់ឬតិទៀនជាទូទៅអាការរិះគន់ចំពោះមុខនេះភាកច្រើនដែលយើងទទួលយកមិនបានអញ្ចឹងមកនៅក្នុងពុទ្ធសាសនានេះនៅពេលដែលគេប្រាប់ថាខ្ញុំឃើញដូចគុណថ្ងៃមុនធ្វើនេះខុសមួយអ្នកហ្នឹងដូចគុណដែលលោកប្រាប់ថាខុសហ្នឹងលោកមានសតិសួរតែខុសឃើញខ្ញុំធ្វើយ៉ាងម៉េចយ៉ាងម៉េចយ៉ាងម៉េចរីហើយក៏ឆ្លើយតែគេវិញតើអូបើអញ្ចឹងខ្ញុំសុំទោសតែនឹងខ្ញុំទៅហាមមិនឲ្យខឹងនៅហ្នឹងគឺថាអត់ឲ្យខឹងអត់ឲ្យហ្វួតដេញដោលនេះទៅវិញទៅមកចុះខ្ញុំឃើញលោកឯងខុសថ្ងៃមុនដែរអានោះតែវាមានតែបែបហ្នឹងណាថ្ងៃមុនខ្លួនឯងខុសដែរមិនក៏ចាំតែមកអាហ្នឹងអានេះប្រសងផងប្រសងចឹងរឿងបតិជននេះទៅពេលយូរទៀតរត់ទៅធន់ទៅទៀតហើយមែនតើទៅខ្ញុំសិក្សាមើលទៅការដែលប្រសងលោកធ្វើដែបនេះបានចំនួនមុនគឺម្នាក់ម្នាក់លោកមានការអប់រំរឿងសមាធិរឿងបញ្ញារឿងហ្វែលបានល្អដូច្នេះលោកអប់រំខ្លួនលោកបានល្អទី1ទី2ចំនួននោះវាជារបៀបយើងហៅថា direct democracy គឺប្រជាធិបតេយ្យដោយត្រង់របៀបសម័យប្រទេសក្រិកដែលវាទីក្រុងតូចប៉ុន្តែដល់ដល់សប្តាហ៍ថ្ងៃវាមានទៅជាក្រុមហ៊ុនក្រុមអីទៅគេភ័យច្រើនគេប្រជុំត្រឹមមេកងមេអីចឹងទៅដល់ហ្នឹងប្រជុំតតគ្នាដូច្នេះយើងឃើញថាវាមានកម្រិតមួយរវាងអ្នកលើហើយនិងអ្នកក្រោមនៅក្នុងរដ្ឋអីគឺថារវាងអ្នកលើអ្នកក្រោមយើងឃើញមួយនៅក្នុងចំណាត់បកោណាឃើញមានសមាជបាទខ្ញុំចង់សួរហ្នឹងសមាជដូចជាបានបើកចំហបាទកាលហ្នឹងនៅក្នុងសមាជមានបើកចំហមានយំមានអីមានអីទេបកោណាព្រះរតនកោព្រះបរមរតនកោហ្នឹងបានដោះស្រាយនៅក្នុងរឿងហ្នឹងដូច្នេះរឿងបវរណកម្មគឺជារឿងមួយព្យាយាមដើម្បីនឹងស្វែងរកកំហុសខ្លួនដោយអ្នកដទៃអញ្ចឹងបានព្រះលោកមានគោលបំណង3យ៉ាងនៅពេលដែលលោកកំណត់ហ្នឹងដែលយើងស្វែងថាជាអបកន្លែងហ្នឹងដែលខ្ញុំចង់ដឹងថាពេលចាំព្រះវិសារួចគ្រប់ហើយ
ដល់ថ្ងៃចេញព្រះវស្សាហ្នឹងយើងថាមិនមានពិធីទេបើមកថាមានប្រសង100អង្គ50អង្គបើជាត្រូវគុំនៅដំកង់ជុំគ្នាជុំគ្នាឲ្យចាប់ផ្ដើមពីប្រសង់ដែលបានបួសយូរជាងគេអញ្ចឹងណាប៉ុន្តែជាអត្តន័យជាខ្លឹមសារជាប្រយោជន៍ទៅមកនោះមានអីខ្លះដែរលោកបាទអរគុណបាទកាលហ្នឹងព្រះលោកបញ្ញត្តិឲ្យរួចហើយបើថាហេតុអីបានជាតថាគតបញ្ញត្តិឲ្យធ្វើហ្នឹងព្រោះថាមាន3គឺទី1ពវរណានេះជាការអនុលោមដើម្បីឲ្យពោលប្រដៅនៅគ្នានឹងគ្នាពីព្រោះមនុស្សយើងវាមានអតិថិមិនព្រមទទួលទៅខ្លួនឯងហ្នឹងវាខុសវាអីទេអាគេហៅថាអាស្វ័យតិទៀនហ្នឹងវាមិនសូវមានទេដូច្នេះវាត្រូវមានអាគេតិទៀនពីក្រៅពុទ្ធសាសនាលោកនិយាយពីរឿងខាងក្នុងនិងខាងក្រៅខាងក្នុងគឺរឿងសម្លឹងមើលទៅខ្លួនឯងខាងក្រៅឲ្យគេជួយមើលដូច្នេះជារៀងអញ្ចឹង23ខែអត់ណែ23ដងឬ11ខែកន្លះគឺជារឿងស្វ័យតិទៀនតែរដូវមួយនេះចុងក្រោយគឺឲ្យគេតិទៀនថាឲ្យចេះពោប្រដៅនៅគ្នាទី2លោកថាមានប្រយោជន៍ថាកណៃបានគេប្រាប់យើងថាយើងខុសហើយយើងនឹងអាចកែនៅកំហុសនឹងបានបាទប៉ុន្តែកុំខឹងកុំឲ្យខឹងកែទៅប៉ុន្តែកុំខឹងគេថាចេញចាក់អាបាត់ប៉ុន្តែចេញចាក់វាមានដែរមានអ្នកខ្លះលោកមើលឃើញទៅវាខុសបាទលោកក្នុងនេះលោកប្រាប់ថាបើខ្ញុំឃើញបាទថាបើខ្ញុំយល់ថាអានឹងវាខុសអញ្ចឹងមែនខ្ញុំនឹងកែប៉ុន្តែម្នាក់ក៏មានហ្វិតនឹងប្រាប់ថាអូថ្ងៃនេះចេះទេ1 2 3ទេបើគេយល់ស្របយ៉ាងហើយក៏ជាចប់រឿងហ្នឹងអញ្ចឹងតែបាទហើយទី3លោកថាអានេះវាជារឿងច្បាប់ដែលមនុស្សម្នាក់ត្រូវរស់នៅក្នុងច្បាប់ដែលយើងសព្វថ្ងៃយើងប្រើពាក្យថានិតិរដ្ឋដែលយើងហៅថា rule of law ពីព្រោះថាបើមានសិក្ខាបទមានច្បាប់ហើយតែមនុស្សមានឋានៈមិនអាចទិទានគ្នាបានទេគួរថាមានច្បាប់ធ្វើអីអញ្ចឹងព្រះលោកថាជាការធ្វើវិន័យឲ្យជាប្រធានបាទជាធំយកវិន័យយកវិន័យជាធំមែនយកច្បាប់ជាធំជាធំបាទក៏យកបុគ្គលជាធំធំបាទសូម្បីតែព្រះខ្លួនឯងក៏លោកដាក់ខ្លួនឲ្យគេតិចទៀតដែរបាទអញ្ចឹងជាកន្លែងហ្នឹងខ្ញុំយល់ថាជាគំរូមួយសម្រាប់ថ្នាក់ដឹកនាំជាពិសេសក្នុងក្រុមហ៊ុនក្នុងស្ថាប័នផ្សេងផ្សេងសូម្បីតែព្រះលោកត្រាស់រួចហើយក៏លោកដាក់ខ្លួនដើម្បីឲ្យគេជួយកែដែរចិត្តមមយើងជាមនុស្សធម្មតាហ្នឹងក៏វាមានខុសមានអីច្រើនដែរវាគួរតែទទួលយកអាយុបលដែលគេតិចទៀនអញ្ចឹងដែរមែនទេទៅសប្តាហ៍ថ្ងៃនេះយើងផ្លិចរឿងមួយអស់មាន2ប្រកថាតិចទៀនខ្លួនឯងផងឲ្យគេតិចទៀនផងអ្នកខ្លះឲ្យគេតិចទៀនតែមិនតិចទៀនខ្លួនឯងអ្នកខ្លះតិទៀនខ្លួនឯងតែធន់មិនបាននឹងគេតិទៀនដូច្នេះក្នុងពុទ្ធសាសនាលោកថាមានគេហៅលោកកបាលធរគឺធរសម្រាប់ថែរក្សាពិភពលោកធររក្សាអង្គភាពថែរក្សាប្រទេសជាតិអាចនៅបានគឺទី1អ្នកនោះមានស្វ័យតិទៀនមានការខ្មាស់អៀននៅក្នុងការធ្វើអំពើអាក្រក់បាបខ្មាស់បាបបាទអៀននៅក្នុងអំពើអាក្រក់បើនិយាយទៅថាតិទៀនខ្លួនឯងមិនទៅធ្វើអំពើអាក្រក់ទី2គឺខ្លាចទោសដែលកើតមកអំពីធ្វើអាក្រក់ខ្ញុំយល់ថាប្រហែលអញ្ចឹងទី1គឺថា
ពេលបដាយថាកុំអោយធ្វើអីដែលជាអំពើបាបបាទប៉ុន្តែបើធ្វើហើយអាចចេះខ្មាស់បាបនឹងទៀតទេអីក៏មិនអឺមែនទេទៅអាការខ្មាស់បាបនេះវាមកជាគូជាមួយនឹងអាខ្លាចបាបបាទអញ្ចឹងមិនធ្វើតែម្ដងបាទពីព្រោះអ្នកខ្លះដូចខ្ញុំជម្រាបអញ្ចឹងមិនថាអ្នកខ្លះមិនខ្មាស់បាបទេមែនចង់ទៅលួចជានិច្ចបើតែវាខ្លាចអាចច្បាប់លួចហ្នឹងគេកាត់ទោសដូច្នេះຕົកអានឹងអត់ខ្មាស់ទេអានឹងអត់ខ្មាស់ទេតែខ្លាចខ្លាចតែយើងនៅក្នុងសម័យខ្មែរក្រហមយើងខ្លាចអើបន្តែយើងអត់ខ្មាស់ទេព្រោះវាឃ្លានឃ្លានខ្លាំងទៅខ្លាំងពេកអត់អត់ខ្មាស់ទេតែខ្លាចខ្លាចតែមកដល់សប្តាហ៍នេះវាបញ្ហាពេកច្រើនគឺវាអត់ខ្មាស់ហើយក៏មិនខ្លាចទៅទៀតណែអាបញ្ហាមិនខ្មាស់ផងមិនខ្លាចផងទៅសង្គមទាំងមូលហ្នឹងវាអត់បានសុខសប្បាយអញ្ចឹងបានបញ្ហានៅក្នុងរឿងបវរណកម្មគឺជាផ្នែកមួយនៃការឲ្យគេទីទៀនជាសំឡេងពីខាងក្រៅពីមុនគឺសំឡេងពីខាងក្នុងដើម្បីប្រកាសយើងត្រូវខ្លាចហើយនៅក្នុងប្រទេសមួយដែលមានតែសិលធម៌ដោយថាសិលធម៌មិនហ៊ានធ្វើអំពើតែបើអត់មានច្បាប់មនុស្សនឹងចាប់ដើមលេងធ្វើមានសិលធម៌តែបើមានតែច្បាប់ដែលអត់មានការដោះចេញពីក្នុងបេះដូងមកទេច្បាប់ហ្នឹងក៏នៅតែមានគេរំលោភទៅចិននិចអញ្ចឹងបាទរំលោភនឹងរំលោភច្រើនទៀតពីព្រោះវាអត់មានអីគុណធម៌សិលធម៌ខាងក្នុងណាបាទហើយខ្ញុំយល់អញ្ចឹងទៀតលោកធម្មតាកន្លែងតែថាតិចទៀនខ្លួនឯងហ្នឹងមនុស្សមួយចំនួនធំបច្ចុប្បន្នហ្នឹងគាត់មិនមែនគិតថាអតិទានខ្លួនឯងហ្នឹងជាវិធីមួយដែលល្អទេគាត់វាបែរជាយកហ្នឹងថាជាការតូចចិត្តនឹងខ្លួនឯងស្ដាយសំណោះអីនឹងរឿងអីមួយដែលខ្លួនបានធ្វើជាបបដិសារីអីទៅវិញអញ្ចឹងអាការតែថាតិចទានខ្លួនឯងកែលម្អខ្លួនឯងវាក្នុងន័យវិជ្ជមាននេះប៉ុន្តែមនុស្សភាគច្រើនមិនបានអញ្ចឹងគិតថាបើធ្វើខុសហ្នឹងគួរឲ្យស្ដាយវាទៅជាសោកស្ដាយវាទៅជាសោកសង្រេងវាទៅជាបារម្ភភ័យព្រួយអីរឿងហ្នឹងវិញវាកើតទៅជាជំងឺផ្លូវចិត្តទៅទៀតណាបាទតែអាហ្នឹងវាអញ្ចឹងដែរមែនមែនទែនទៅរវាងអាសោកស្ដាយទៅជាវាបដិសរីហើយនឹងអាសោកស្ដាយកែខ្លួនវាខុសគ្នាតន្តិចវាដូចផ្លូវកែងអញ្ចឹងដូចផ្លូវកែងតែមកដល់ទៅហ្នឹងមួយផ្លូវបែកឆ្វេងមួយផ្លូវឯស្ដាំបញ្ហានៅត្រង់ថាមនុស្សដែលមិនមានការអប់រំខាងផ្នែកសមាធិហើយនៅបញ្ញាកាលណាអត់មានសមាធិមានរោគបញ្ហាសោកស្ដាយចូលមកច្រើនហ្នឹងវាវិលទៅតាមអាហ្នឹងតែបើមានសមាធិមានរបៀបនឹងកើតឡើងមកសោកស្ដាយអីអញ្ចឹងមែនប៉ុន្តែទប់ចិត្តបាទទុកចិត្តទៅបញ្ញានេះក៏ចាប់ផ្ដើមថាបើវាកើតចឹងហើយបញ្ញាគេត្រូវដោះស្រាយយ៉ាងម៉េចដល់តែគ្នាវាអត់មានសមាធិអានឹងវាចូលមកលុកលុយអត់ទៅបញ្ញាហ្នឹងក៏វាអត់កើតតូចវាអត់មានចឹងទៅវាទៅអាផ្លូវអវិជ្ជមានបាទអាវិធុខាងក្រៅវានាំទៅអញ្ចឹងបានរឿង3ខែដែលព្រះលោកឲ្យព្រះភិក្ខុសង្ឃចាំ3ខែហ្នឹងក្រៅពីរឿងសិលដែលមានជារាល់ថ្ងៃហើយគឺទៅសម្រួចសមាធិហើយនឹងឲ្យរស់នៅក្នុងបញ្ញាព្រោះតកណាសមាធិវារឹងមាំហើយរឿងលមុំចូលមកទប់រួចហើយសមាធិចូលមកបញ្ញាចូលមកដោះស្រាយសមាធិហ្នឹងហើយដែល
ៅពេលមានរឿងតិចទៀនមកហ្នឹងក៏អត់មានខឹងបាទវាទុកបានទុកបានទុកបានបាទសមាធិហ្នឹងរយៈពេលប្រហែលម្ដងមកក្នុងរយៈពេល3ខែហ្នឹងមកល្ងាចឬក៏មកព្រឹកអីចឹងធ្វើពេលណាដែលជាទម្លាប់មែនទេបើតាមព្រះផងដែលបើយើងមើលកិច្ចវត្តរបស់ព្រះពេលម៉ោង4ណាលោកតើណាលោកតើណាលោកសំឡឹងរមើលរៀបចំកិច្ចពុទ្ធកិច្ចណាបាទរមើលថាទៅណាទៅណីរួចហើយធ្វើផែនការធ្វើផែនការរួចហើយបាទរួចហើយលោកចុះដើរចក្រមហើយបាទកាលតាមដល់តាពេលម៉ោងប្រហែលថ្ងៃភ្លឺច្បាស់ហើយម៉ោង7ម៉ោងអីហ្នឹងលោកធ្វើដំណើរចេញទៅបិណ្ឌបាតទៅបានទៅប្រោសពុទ្ធប្រោសហ្នឹងហៅបិណ្ឌបាតណាឲ្យទៅអប់រំអីចឹងទៅត្រឡប់មកវិញលោកក៏ដើរជាក្រមតិចទៅដើរជាក្រមហ្នឹងក៏ជាសមាធិដែរសមាធិដោយដើរដល់ម៉ោង11អីលោកក៏ត្រង់សោយយ៉ាងហាន់ចឹងទៅបន្តមកទៀតទៅក៏លោកក៏ដើរទៅទៀតដែរដោយស្រកពោះគឺជាកិច្ចកម្មដែលយើងហាត់ប្រានតែក៏បានជាការដើរចេញក្រមដល់ម៉ោង2លោកអប់រំពុទ្ធបរិស័ទផុតអប់រំពុទ្ធបរិស័ទទៅក៏លោកចាប់ផ្ដើមដើរទៅទៀតទៅស្រង់ទឹកស្រង់អីដូច្នេះមែនទែនទៅការធ្វើសមាធិនេះគឺថាទំនេរពេលណាធ្វើពេលហ្នឹងបាទពីព្រោះបើយើងរងចាំមានពេលទៅអង្គុយពេនភ្នែនបិទភ្នែកនៅមុខព្រះពុទ្ធរូបមិនមានពេលទេសប្ដងដូច្នេះលោកថាជាពេលនៅតាណាអង្គុយនៅក្នុងឡានខាងក្រោយតកង់ឬក៏តណាអីដែលអាចមានថាលមមនឹងធ្វើចិត្តឲ្យនឹងបានគឺធ្វើចិត្តឲ្យនឹងហើយមានតែទៅថ្ងៃនេះសមាធិកាន់តែត្រូវការឡើងពីព្រោះកិលេសមកពីខាងក្រៅវាកាន់តែមានកម្លាំងខ្លាំងដែរបើចិត្តរបស់យើងមិនមានកម្លាំងខ្លាំងទេវានឹងលុកលុយដល់យើងចង់ជម្រាបចាស់ថាមកកាលពីថ្ងៃទី11មែនទេនោះគឺថ្ងៃហ្នឹងខាងនាយករដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសទើបតែបង្កើតក្រសួងមួយថ្មីក្រសួងអត្តឃាតបានសេចក្តីថាប្រទេសអង់គ្លេសសប្តាហ៍ថ្ងៃនេះមានមនុស្ស4500នាក់ក្នុងមួយឆ្នាំសម្រាប់ខ្លួនដូច្នេះគឺមានការព្រួយបារម្ភគេបង្កើតក្រសួងមួយថ្មីសម្រាប់ដោះស្រាយរឿងធ្វើអត្តឃាតបានប្រតិបញ្ហាផ្លូវចិត្តនេះវាចាប់ដើមលុកលុយយើងហ្នឹងឯងប្រទេសអង់គ្លេសជាប្រទេសបៃតងនៃបដិវត្តឧស្សាហកម្មផងតែមានបញ្ហានៅដូចនេះជាទូទៅគឺសមាធិត្រូវការរឿងមួយឡើងដើម្បីបន្ធូរបន្ថយនៃអត្រានៃការស្ដាប់ដូចនេះគាត់នៅចង់ដឹងថាសមាធិជួយបានច្រើនចំពោះរឿងហ្នឹងបាទចឹងសមាធិជួយបានច្រើនព្រោះអីសមាធិវាទៅពង្រឹងសតិបាទពលិឲ្យមានបញ្ញាដើម្បីដោះស្រាយបញ្ហាហើយចឹងដល់មានសម្ពាធមានបញ្ហាពីក្រៅមកគឺថាយើងជាបុគ្គលម្នាក់ម្នាក់នេះយើងអាចទប់ទល់បានជាមួយនឹងបញ្ហាដែលវាឈ្លានពានពីខាងក្រៅមកដែលកាន់តែហៅថាកាន់តែមានកម្លាំងខ្លាំងទៅខ្លាំងទៅកាន់តែច្រើនទៅច្រើនទៅដូចជាសមាធិវាត្រូវការច្រើនវាដូចជារបាំងដែរដូចជារបាំងបើយើងគិតមើលទៅថាបារបាំងយើងនឹងវាមុំអាខាងក្រៅវារុករត់រៀនដល់ខាងក្នុងយើងអត់បានដូច្នេះបានជាពុទ្ធអង្គលោកដាក់សមាធិនឹងទៅជាមគ្គទី8ចុងក្រោយបាទចុងក្រោយគេសមាធិនឹងគឺនៅក្នុងន័យថាសម្រាប់ទប់ទល់នៅពេលអា6 7ខាងដើមនឹងវាធ្វើការអត់ល្អប្រហែលទេតែកតុយនឹងត្រូវមានសមាធិទប់ដើម្បី
ឲ្យវានៅក្នុងបរិបត្តិដូចជាកោទូបចឹងដូចជាកោទូបបាទវានឹងតាមបត្រ័យព្រោះសមាទិដ្ឋិគឺជាក្បាលទូបក្បាលទូបតែសមាធិគឺជាកោទូបជាកសាយកសាយដែលជួយឲ្យវាទៅឲ្យទៅត្រង់ចំគោលដៅបាទជួយមើលខាងមុខទៅណាទៅណីអីជាដែរទេសនិកជនទាំងអស់ជាទីគោរពប្រອບអានកិច្ចសន្ទនាក្រោមប្រធានបទតើយើងអាចរៀនសូត្របានអ្វីខ្លះពីពិធីបុណ្យចេញព្រះវស្សាសម្រាប់ជីវិតវគ្គទី1រវាងលោកធម៌មណិតហេមនីចិន្តានាយកអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍនៅខេត្តបាត់ដំបងនិងលោកអៀងសុភិរាប្រធានមូលនិធិអៀងដែលប្រិមត្តទើបតែបានទេសនានៅពេលនេះសូមស្លេះតែប៉ុណ្ណេះសិនសូមទស្សនិកជនរងចាំទស្សនាវគ្គទី2ជាបន្តទៀតសូមគ្រប់ជូនពរទស្សនិកជនទាំងអស់សូមឲ្យមានសុខភាពល្អទាំងផ្លូវកាយទាំងផ្លូវចិត្តដើម្បីសម្រេចបាននូវសុភមង្គលផ្ទាល់ខ្លួនក្នុងក្រុមគ្រួសារនិងសង្គមជាតិទាំងមូលនៅពេលនេះខ្ញុំបាទវិសាលសូមអរគុណសូមគោរពលា